เวียดนามខាងក្នុងទំនិញថៃផលិតថ្មីនៅខែមីនាឆ្នាំ2026មានទាំងកម្មវិធីពិសេសទិញ2ថែម1នេះគឺជាការរកឃើញនៅក្នុងឃ្លាំងធំ2កន្លែងនៅខណ្ឌឫស្សីកែវរាជធានីភ្នំពេញកាលពីយប់ថ្ងៃទី12ខែមិថុនាឆ្នាំ2026ដែលសមត្ថកិច្ចសម្រេចបិទជាបណ្ដោះអាសន្នភ្លាមដើម្បីស៊ើបអង្កេតបន្តលោកចិនប៊ុនធឿនអភិបាលខណ្ឌឫស្សីកែវបានឲ្យដឹងថាកម្លាំងចម្រុះបានចុះពិនិត្យឃ្លាំងទំនិញធំចំនួន2ដែលមានម្ចាស់តែមួយបន្ទាប់ពីសង្ស័យថាទីតាំងទាំងនេះពាក់ព័ន្ធទៅនឹងការនាំចូលនិងស្តុកទុកទំនិញមានប្រភពពីប្រទេសថៃដោយគ្មានច្បាប់អនុញ្ញាតតាមការចុះពិនិត្យជាក់ស្ដែងឃ្លាំងទាំងនេះមានស្តុកផលិតផលជាច្រើនប្រភេទមានប្រភពពីប្រទេសថៃដូចជាសាប៊ូបោកខោអាវទឹកលាងបង្គន់ថ្នាំបាញ់មូសទឹកម្ទេសនិងផលិតផលប្រើប្រាស់ប្រចាំថ្ងៃផ្សេងទៀតអ្វីដែលធ្វើឲ្យករណីនេះគួរឲ្យចាប់អារម្មណ៍គឺទំនិញមួយចំនួនត្រូវបានដាក់នៅក្នុងកេសដែលមានអក្សរអង់គ្លេសបញ្ជាក់ថាផលិតនៅវៀតណាមក៏ប៉ុន្តែខាងក្នុងវិញសុទ្ធតែជាផលិតផលថៃដែលមានលេខកូដប្រទេស885បង្ហាញយ៉ាងច្បាស់ពីប្រភពដើមរបស់វាមិនត្រឹមតែប៉ុណ្ណោះទំនិញជាច្រើនមុខនៅក្នុងឃ្លាំងទាំងនោះមានកាលបរិច្ឆេទផលិតនៅខែមីនាឆ្នាំ2026ដែលមានន័យថាជាទំនិញស្តុកថ្មីមិនមែនជាស្តុកចាស់ដែលនៅសល់តាំងពីមុនការរឹតបន្តឹងលើទំនិញថៃនោះទេរូបភាពពីទីតាំងត្រួតពិនិត្យក៏បានបង្ហាញថាផលិតផលជាច្រើននៅក្នុងឃ្លាំងសុទ្ធតែជាទំនិញផ្សព្វផ្សាយទិញ2ថែម1ឬក៏មានរបស់ថែមផ្សេងដែលជាទម្រង់លក់ជំរុញទីផ្សារផលិតផលថៃចំណែកឯផលិតផលអាហារមួយចំនួនទៀតដូចជាទឹកម្ទេសត្រូវបានរកឃើញថាទៅផុតកាលបរិច្ឆេទប្រើប្រាស់ថ្មីហើយនៅមានស្តុកជាកេសនៅឡើយដែលបង្កជាចម្ងល់ថាតើវាត្រូវបានទុករងចាំការបោះចោលឬក៏ត្រៀមចែកចាយចូលទីផ្សារការបង្ក្រាបនេះគឺជាផ្នែកមួយនៃយុទ្ធនាការទ្រង់ទ្រាយធំដែលអាជ្ញាធរកម្ពុជាកំពុងតែអនុវត្តក្រោយមានបទបញ្ជាពីថ្នាក់ដឹកនាំកម្ពុជាឲ្យរឹតបន្តឹងការនាំចូលនិងចែកចាយទំនិញថៃខុសច្បាប់ក្នុងរយៈពេលប៉ុន្មានថ្ងៃចុងក្រោយនេះសមត្ថកិច្ចបានចុះត្រួតពិនិត្យឃ្លាំងស្តុកទំនិញបង្កកផ្សារនិងទីតាំងអាជីវកម្មមួយចំនួនទាំងនៅរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តជាប់ព្រំដែនដោយរកឃើញទំនិញថៃជាច្រើនប្រភេទនិងបិទទីតាំងមួយចំនួនជាបន្តបន្ទាប់ខ្ញុំរស់សុធាពី News Today NTTVវីកូឡារសជាតិនៃមោទនភាពជាតិ Our Cola Our Pride